Thank you.
គុណអរលោកលោកស្រីចាហើយនៅពេលនេះខ្ញុំក៏សូមថ្លែងអំណរគុណចាចំពោះក្រុមហ៊ុន Mobitel ចាគឺថាទូរស័ព្ទស្ទាន់12ដែលបានផ្ដល់កិត្តិយសឲ្យនឹងខ្ញុំមកចូលរួមនៅក្នុងកម្មវិធីប្រគំតន្ត្រីដែលរៀបចំឡើងដោយស្ថានីយ៍ទូរទស្សន៍